បាទសួស្តីអ្នកទាំងអស់គ្នាដែលកំពុងតែទស្សនាតាមដានវីដេអូនៅក្នុងការរៀនបកប្រែអត្ថបទកសែតទាំងអស់គ្នាអត្ថបទថ្មីសម្រាប់បាទថ្ងៃហ្នឹងគឺពាក់ព័ន្ធទៅនឹង Freedom Fighters or Foreign Puppet ហើយយើងបកប្រែមកថាអ្នកប្រយុទ្ធដើម្បីសេរីភាពឬក៏បាទអាយកដាច់ថ្លៃរបស់បរទេសអូខេនេះរូបភាពរបស់លោកមីសវណ្ដាលោកអ៊ំសមានហើយនៅលោកញយចម្រើនណាបាទអូខេអត្ថបទហ្នឹងតែមួយសន្លឹកទេហើយពីមុននឹងបកប្រែខ្ញុំចង់ឲ្យអ្នកទាំងគ្នាទៅកត់ពាក្យសិននេះពីរសន្លឹកបាទពីរសន្លឹកចឹងកត់ឲ្យអស់មកណាពាក្យដែលត្រូវកត់ហ្នឹងគឺមានដូចជាពាក្យថា outlaw ជាកិរិយាសព្ទឯងមានធូរនៅពីមុខគឺបង្ហាញពីកិរិយាសព្ទឯងបានក៏បាន outlaw ក៏បានដែរបញ្ឈប់ឬក៏ហាមប្រាម in ឬ outlaw discrimination បញ្ឈប់បាទបញ្ឈប់អីគេអឺអូបញ្ឈប់នេះសេខុសអញ្ចឹងយើងជួយកែប្រែផងបញ្ឈប់លែងឲ្យមានការរើសអើងអញ្ចឹងណាបាទ great freedom fighter អ្នកប្រយុទ្ធដើម្បីសេរីភាពដ៏អស្ចារ្យអញ្ចឹងហើយបាទ dismiss somebody something as something មានថា will aside ក៏បាន will away ក៏បានដែរមិនទទួលយកឬក៏យកបបែថាចាត់ទុកនរណាម្នាក់ឬក៏អ្វីមួយថាជាអ្វីមួយបាទនៅក្នុងន័យ negative បាទហើយមានឧទាហរណ៍នេះផាភិតបើយើងមើលទៅតាមហ្នឹងទៅអញ្ចឹង clear ខ្លួនទាំងអស់នេះគឺកត់ឲ្យអស់មកដូចជាគេដាក់ថា live 30 something បងអេជីទីវបនសល់ទុកនៅណាម្នាក់ណាបាទ live នោះបងប្រែបានច្រើនណាបាទប៉ុន្តែនៅក្នុងហ្នឹងខ្ញុំកត់តែអាអាមេរៀនពាក់ព័ន្ធទៅនៅក្នុងថ្ងៃហ្នឹងទេ left 25people dead ឬក៏ injured បានបនសល់ទុកមនុស្ស25អ្នកស្លាប់ឬក៏រងរបួសបាទមើលទៅតាមនឹងទៅដំណាក់កាលនឹងទៅមួយមួយទៅ head 30អញ្ចឹងបាទ bodyguard body ក៏បានអានថា body ក៏បានដែរ the chairman of house the house អានេះគឺរដ្ឋសភានៅអាមេរិកគឺប្រើពាក្យនឹងមកហៅប្រធានគណៈកម្មការកិច្ចការបរទេសនៃសភាអាមេរិករដ្ឋសភាអាមេរិកក៏បានដែរ republican យើងអានថា republican representative នៅអាមេរិកមានបាទមានគណៈបកចំនួន2គឺកាលថា Democrat ហើយនិង Republican ហើយបច្ចុប្បន្នភាពហ្នឹងគឺមានគណៈបក Republican ដែលគាត់ដឹកនាំបាទកិច្ចការបរទេសបាទការងារអាមេរិកហ្នឹងគឺក្រោមការដឹកនាំរបស់លោកប្រធានាធិបតី Donald Trump បាទអាណត្តិមុនគឺលោក Obama ណាបាទបាទកោតអរមក Honor to be here welcome homeបាទតែប៉ុណ្ណឹងទេហើយចុងក្រោយនេះគឺមាន quote មួយដែលខ្ញុំដកស្រង់សម្ដីលោកលីខ្វាន់យូបាទដែលគាត់និយាយថាប្រជាជនសង្ហបរិយទាំងអស់ត្រូវតែរៀនភាសាអង់គ្លេសតែសូមកុំភ្លេចខ្លួនថាអ្នកមិនមែនជាជនជាតិអង់គ្លេសទេអ្នកនៅតែជាជនជាតិអាស៊ីដដែលចឹងបើសិនមិនចេះអង់គ្លេសហើយកុំភ្លេចជាតិសាសន៍របស់ខ្លួនបាទកុំភ្លេចជាតិកំណើតរបស់ខ្លួនឯងឯសម្ដីគាត់និយាយណាអូខេឥឡូវយើងទៅបកប្រែតម្ងទៅហើយមកប៉ាក្រាបទេឲ្យខ្ញុំបកអំបានជាបញ្យលរបស់បាយណាណៃទេបកបាទអូខេតាប៉ារ៉ាក្រាបទី1ចំណងជើងមិញយើងដាក់មកណាអ្នកប្រយុទ្ធដើម្បីសេរីភាពឬក៏អ្នកអីគេផាភិតហ្នឹងគឺអាយកដាច់ថ្លៃរបស់បរទេសបាទ Former Cambodian National Liberal Party CNLP Official Mech Savanara លោកមេសវណ្ណរាមន្ត្រីអតីតមន្ត្រីគណៈបក្សសង្គ្រោះជាតិកម្ពុជា CNLP ត្រូវបានគេចូលរួមពីសំណាក់អ្នកគាំទ្រជាច្រើននៅឯពិធីជួបជុំមួយនៅក្នុងរដ្ឋកាលីហ្វ័រញ៉ាកាលពីថ្ងៃបាទកាលពីថ្ងៃសៅរ៍ដែលអ្នកតំណាងរាស្ត្រសហរដ្ឋអាមេរិកមួយរូបបានបង្ហាញនៅសមាជិកនៃគណៈបកប្រឆាំងដែលត្រូវបានគេហាម5ឬក៏ត្រូវបានគេបញ្ឈប់នៅអតឡនេះថាជាអ្នកប្រយុទ្ធដើម្បីសេរីភាពដ៏អស្ចារ្យគេគាត់និយាយអញ្ចឹងអ្នកតំណាងរាស្ត្រអាមេរិកគាត់និយាយមួយទៀតទោះបីយ៉ាងណាក៏ដោយរដ្ឋាភិបាលអ្នកនាំពាក្យរដ្ឋាភិបាលកម្ពុជាមួយរូបបាននិយាយថាសម្ដីបែបនេះឬក៏ឃ្លាបែបនេះ
thời ban kia miền Pra thời ban kia Pra bị long chú mẹ tha miền nơi khăn nông ở vầy muối nè mà thời ban kia Pra nơi khăn nông sông kìm xì vớ hơi chặt tục nẹ cho rùm bà bị thi chụp chùm nơi tha chia ai dọc đặt thay đó bỏ tệ bộ chẳng mà lúc mình sẵn ra đại chia bị chia bộ rõt ở bộ ám rách hơi nâng sẵn mà chức bà à đất ok ích của bán former của bạn này nếu mà xế là mình kê xế đi bà ích của bán former của bạn này hơi nâng à đất sẵn mà chức nạp bạc xong cửa chia trang đọc buồn đục xe anh tiết thơ bán bà đây chia tiền lực lên tổ given ơ rồi al pardon bà đây chia tiền lực lên tổ hơi đọc lên Rilis của bạn, free của bạn là biển này. Thời bạn đó lên, nơi thường ngày tìm một hơi bằng bấy. Xoay hà bằng tòa bì ca cho bốn tình này kia. Spending cái bộ phải chùm này của bạn đó nè. Chùm này bê chất bốn chân năm được không bốn tình này kia. Chẳng bộ phải lắm, bộ phải là cho cục cho bốn tình này kia chẳng mà. Bị bọt cho bạc cán, tẹ tường on chai lắm. Và cho bạc cán, tẹ tường related to. Tẹ tường tình năng ấy. Tẹ tường tình năng ការធ្វើបាតកម្មនយោបាយនៅឯទីលានប្រជាធិបតេយ្យកាលពីឆ្នាំ2014ដែលបានបណ្ដាលឲ្យមាននៅអំពើហិង្សាកើតមានឡើងហើយបានបន្សល់ទុកនៅអ្នករងរបួសរាប់សិបនាក់អូខេបងអញ្ចឹងណាកាលពីថ្ងៃសៅរ៍អ្នកគាំទ្រគណៈបកប្រឆាំងជាច្រើនបានប្ររព្ធនៅពិធីនៃការវិលត្រឡប់មករស់នៅគេហដ្ឋានវិញនៅក្នុងទីក្រុងឡុងបិចជូនលោកមេសវណ្ណរាដែលបានធ្វើជាប្រធាននាយកដ្ឋានព័ត៌មានរបស់គណៈបក្សសង្គ្រោះជាតិកម្ពុជាហើយគេបញ្ជាក់ទៀតនេះតែត្រូវបានគេរំលាយចោលដោយតុលាការកំពូលណាបាទព្រឹត្តិការណ៍នេះក៏មានការចូលរួមពីសំណាក់អតីតអ្នកនយោបាយគណៈបក្សសង្គ្រោះជាតិបាទគឺលោកអ៊ុំសំអានហើយនិងលោកញយចំរើនផងដែរបាទផងដែរដល់ទុយមកone of two CNOP lawmaker ហ្នឹងគឺអ្នកតំណាងរាស្ត្រមួយរូបក្នុងចំណោមអ្នកតំណាងរាស្ត្រគណៈបកសង្គ្រោះជាតិកម្ពុជាទាំងពីររូបដែលបានរងរបួសនៅក្នុងការវាយប្រហារពីសំណាក់កងអង្គរៈរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅខាងក្រៅរដ្ឋសភាជាតិកាលពីឆ្នាំ2015បាទលោកអេតរយតំណាងរាស្ត្រគណៈបកសាធារណរដ្ឋបាទដែលជាប្រធាននៃគណៈកម្មការគណៈកម្មការគណៈកម្មការកិច្ចការបរទេសនៃរដ្ឋសភាអាមេរិកហើយនឹងលោកអាឡានលូវែនឆលបាទតំណាងរាស្ត្រនៅរដ្ឋកាលីហ្វ័រញ៉ាមកពីគណៈបកប្រជាធិបតេយ្យឌីម៉ូក្រាតនេះក៏បានចូលរួមនៅពិធីជួបជុំនោះផងដែរបកម្ខាងទៀតមកនេះរូបភាពគាត់លោកមីសវណ្ណរាដែរត្រូវបានគេអញ្ជើញ invited គេសេជាការអីគេ passive passive ត្រូវបានគេអញ្ជើញឲ្យទៅថ្លែងសន្ទរកថា give a speech ថ្លែងសន្ទរកថានៅឯអង្គការសហប្រជាជាតិនៅថ្ងៃទី24កញ្ញាបាទកាលពីថ្ងៃម្សិលមិញណាបាទលោកចម្រឿនចម្រើនហើយនៅលោកអ៊ុំសំអានត្រូវបានគេផ្ដល់នៅសញ្ញាបត្រកិត្តិយស given a certificate of honor នេះពីលោករយគណៈដែរលោកលូវ៉ាន់ឆលបានកោតសរសើរពួកគាត់ពួកគេហ្នឹង I am honored to be here ពីណាគេណែនិយាយហ្នឹងបាទខ្ញុំមានកិត្តិយសដែលមានវត្តមាននៅទីនេះដែលមានការស្វាគមន៍ឲ្យមានការវិលត្រឡប់មករស់នៅគេអឋានវិញជាមួយនឹងអ្នកប្រយុទ្ធដើម្បីសេរីភាពដ៏អស្ចារ្យទាំងនេះគឺមានលោកអ៊ុំសំអានហើយនឹងមានអ្នកផ្សេងដទៃទៀតសូមកុំភ្លេច Let's not forget someone កុំភ្លេចមនុស្សម្នាក់ដែលត្រូវបានគេឃុំខ្លួននៅផ្ទះណាអតីតមេដឹកនាំបាទប្រធាន sorry ប្រធានគណៈបក្សសង្គ្រោះជាតិលោកកឹមសខាគាត់គឺជាផ្នែកមួយនៃជើងឯក Champion នៅក្នុងប្រទេសកម្ពុជាគាត់អះអាងថាគ្មានការផ្លាស់ប្ដូរអូខេគ្មានការផ្លាស់ប្ដូរឆេងគេកែការផ្លាស់ប្ដូរហ្នឹងមកនៅក្នុងប្រទេសកម្ពុជា
nô tê krai tại pi ka đọt lên nẹt tô nhiều bài political prisoner nó như bộ phim nẹt tô nhiều bài mà còn tại lúc hai mươi phần nẹt non pi artist đại ca cái nào đóng trai ban miền bắc sa tha clear clear make clear nè great freedom fighters nẹt prayut đam bay sợi piep đó cha mất pi sang kềm civil how did not belong in cứ mình miền nơi con nóng sớm mai bắt chấp bao nội tế the current area và era sorry sớm mai bắt chấp bao nội tế nếu năng lực nào pa sang kêu chết hai nông sản cam bị chôn đầu tay tiết những bộ anh sơn he said bộ anh nói chậm tập bộ anh quạt bàn dây nẹt tầm năng lực nâng sản cam bị chôn cái nào pa sang kêu chết chỉ tràn cứ còn tai chia ai dòng đặt thay đã bỏ tiền phần nọ và bỏ chẳng má the so-called nhưng bộ bè tập phát sát tình em được cái hai cái này bờ hai thà mấy để hai thà freedom fighter nẹp lợi dụng đảm bây giờ đây tiếp cứ world is old từ ban kia làm để chào hỏi làm để chào nó cứ thầm đáy từ lớn nè CNOP leader nè cứ ham pram mẹ thạm mẹ được nói cái nào còn cứ chết đó nè hai bộ kế ban rốt chào bật tế rốt chào sọc ai lấy mấy chùm nón cao này nẹpประโยชน์ đảm bảo sự đại phiếp cứ quan tài chia không may chấm non cái young people đại bên ca bẹp pon từ nâng pành hà đối chứ này đại mình ban bằng rừng nơi son đại phiếp hai nâng bằng rừng nơi lạt thị chia tập tay nơi Campuchia nội tì phụ kế quan tài chia ayong đại thay đã bỏ tê còn nó đại ban ưu tiên Campuchia nâng ao cho từ khu nông phong xa dụ bài gọi bàn như vậy. Ok, bà bàn năng thế. Ok, bye bye.